យើងត្រូវប្រើអាវុធដ៏ទំនើបរបស់យើងដើម្បីបាញ់ទម្លាក់ដ្រូនណាក៏ដោយដែលហោះចូលក្នុងទឹកដីកម្ពុជាសម្ដេចនាយកបានបញ្ជាយ៉ាងដាច់ណាត់ឲ្យបាញ់ទម្លាក់ដ្រូនគ្មានប្រភពច្បាស់លាស់ដែលហោះឆ្លងកាត់ចូលមកអធិបតេយ្យកម្ពុជាដោយគ្មានការអនុញ្ញាតនៅថ្ងៃនេះសម្ដេចនាយកបានបញ្ជាយ៉ាងដាច់ណាត់ឲ្យបាញ់ទម្លាក់ដ្រូនដែលគ្មានប្រភពច្បាស់លាស់ហោះឆ្លងកាត់ខេត្តមណ្ឌលគិរីរតនគិរីនិងខេត្តក្រចេះដែលហោះឆ្លប់នៅពេលយប់សម្ដេចនាយកបានសង្កត់ធ្ងន់ថានេះមិនមែនជារឿងធម្មតានោះទេជូនសម្ដេចវិជ័យសេនាធិបាញ់អាដាមវងវិសេនអគ្គបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទក៏ដូចជាអាដាមនាយឧត្តមសេនីយ៍ហ៊ីវុធៀងមេបញ្ជាការដ្ឋានអង្គរៈព្រមទាំងកម្លាំងប្រអាវុធដែលឈរជើងនៅក្នុងភូមិសាស្ត្រនៃខេត្តរតនគិរីមណ្ឌលគិរីនិងខេត្តកោះចេះព្រមទាំងអាជ្ញាធរនៅទីនោះបន្ទាប់ពីសភាពការដែលមានការវាយប្រហារដោយរបៀបភេរវកម្មនៅក្នុងទឹកដីវៀតណាមកាលពីប្រមាណជា2អាទិត្យមុននេះយើងបានខិតខំសហការជាមួយភាគីវៀតណាមដើម្បីទប់ស្កាត់ការបាក់តបពួកបាក់តបរត់ឆ្លងចូលមកក្នុងទឹកដីកម្ពុជារបស់យើងសហការបានល្អជាមួយនឹងភាគីវៀតណាមដើម្បីគ្រប់គ្រងនៅសភាពការទាំងនេះនាំមកនៅស្ថិរភាពសម្រាប់ទាំងកម្ពុជាផងនិងសម្រាប់ទាំងខាងវៀតណាមផងអ្វីដែលជាបញ្ហាគឺនោះដ្រូនជាច្រើនគ្រឿងបានហោះចូលទឹកដីកម្ពុជាយើងជាបន្តបន្ទាប់នៅក្នុងតំបន់នៃខេត្តរតនគិរីយើងបានសួរទៅបញ្ជាក់ទៅខាងភាគីវៀតណាមបានបដិសេធថាមិនមែនជាដ្រូនរបស់ខ្លួនទេដូច្នេះការវាយតម្លៃជាបន្តបន្ទាប់រហូតមកដល់ថ្ងៃនេះខ្ញុំប៉ាន់ស្មានថាដ្រូនមានចំនួនដ៏ច្រើននេះគឺជាដ្រូននៃពួកបញ្ចមិត្តដែលបានធ្វើសកម្មភាពវាយប្រហារទៅក្នុងទឹកដីវៀតណាមឥឡូវមានសញ្ញាថាមួយចំនួនកំពុងបាក់តបរត់ចូលក្នុងទឹកដីកម្ពុជាក្នុងសភាពការបែបនេះខ្ញុំចេញបទបញ្ជាឲ្យសម្ដេចវិជ័យសេនាធិបាញ់ឲ្យអាដាមវងពិសេនឲ្យអាដាមហ៊ីវុធៀងបញ្ចេញនៅអាវុធសម្រាប់ការបាញ់យន្តហោះទៅកាន់ទីកន្លែងដែលដ្រូនហោះចូលយើងត្រូវប្រើអាវុធដ៏ទំនើបរបស់យើងដើម្បីបាញ់ទម្លាក់ដ្រូនណាក៏ដោយដែលហោះចូលក្នុងទឹកដីកម្ពុជាសូមចាត់ចែងជាបន្តបញ្ចេញកម្លាំងឲ្យបានឆាប់ទាំងកម្លាំងនិងអាវុធដែលនៅនឹងបញ្ជាការដ្ឋានអង្គរៈនិងកម្លាំងនិងអាវុធដែលនៅនឹងអង្គភាពប្រឆាំងភេរវកម្មដែលអាវុធនោះគឺជាប្រភេទអាវុធទំនើបរបស់យើងដែលមានសមត្ថភាពបាញ់ទម្លាក់យន្តហោះហើយក៏មានសមត្ថភាពដើម្បីបាញ់ដ្រូនសូមបញ្ចេញកម្លាំងជាបន្តដើម្បីអនុវត្តនៅវិធានការចាំបាច់ដើម្បីការពារនឹងការឈ្លានពានឬការស៊ើបការណាមួយពីសំណាក់ដ្រូនដែលយើងមិនដឹងពីប្រភពថាវាមកពីខាងណាចឹងវិធីតែមួយគត់គឺបាញ់ទម្លាក់ដ្រូននេះតែម្ដងសូមចេញបញ្ជាដាច់ណាត់បញ្ជូនកម្លាំងឡើងជាបន្តអាវុធយ៉ាងហោចណាស់ត្រូវមាន100គ្រាប់100ដើម
ដើម្បីបញ្ចេញដើម្បីបាញ់ទម្លាក់ដ្រូននេះយកទៅឲ្យច្រើនគ្រឿងហើយបាញ់ផ្គុំដើម្បីទម្លាក់ដ្រូនហើយឲ្យច្បាស់ថាដើម្បីច្បាស់ថាតើជាដ្រូនរបស់អ្នកណាពិតប្រាកដការហោះហើរចូលក្នុងទឹកដីកម្ពុជាដើម្បីស៊ើបការណ៍ហើយធ្វើនៅក្នុងពេលយប់គឺមិនមែនជារឿងធម្មតានោះឡើយដូច្នេះសូមឲ្យរដ្ឋមន្ត្រីការពារជាតិអគ្គវិជ្ជាការមេវិជ្ជាការអង្គរៈដែលគ្រប់គ្រងអាវុធនេះរួមបញ្ចេញអាវុធនិងកម្លាំងទៅជាមួយបន្ថែមទៅដោយកម្លាំងប្រឆាំងភេរវកម្មផងដែររឿងយើងរៀបចំច្រើនក្រុមច្រើនទីកន្លែងដើម្បីពង្រាយហើយបាញ់ទម្លាក់ដ្រូននេះឲ្យខាងតបានសង្ឃឹមថាសម្ដេចឯកឧត្តមនឹងធ្វើកិច្ចការងារនេះដោយល្អសូមអរគុណជាមួយគ្នានោះសម្ដេចតេជោក៏បានបញ្ជាជាថ្មីឲ្យរាយកម្លាំងប្រមាណជាង500នាក់អាវុធយ៉ាងតិច200ដើមត្រៀមបាញ់ទម្លាក់ដ្រូនបទបញ្ជាបន្ថែមអំបញ្ញមិញខ្ញុំបានឲ្យកម្លាំងរបស់នាយឧត្តមសេនីយ៍ហ៊ីងប៊ុនធៀងបញ្ចេញកម្លាំង500នាក់ជាមួយនឹងអាវុធ200ដើមដើម្បីពង្រាយគ្រប់ច្រកល្ហកសម្រាប់ការបាញ់ទម្លាក់ដ្រូននេះដូច្នេះបទបញ្ជានេះឧត្តមសេនីយ៍ហ៊ីងប៊ុនធៀងត្រូវចាត់ការបន្តបញ្ជូនកម្លាំងនេះឡើងភ្លាមសម្រាប់500នាក់ជាមួយនឹងអាវុធហោចបំផុត200ដើមបើត្រូវការបង្កើនថែមទៀតក៏ចាំបាច់ត្រូវតែបន្ថែមយើងគ្មានការអត់ឱននឹងលើកលែងសម្រាប់អ្នកណាក៏ដោយដែលបំពានអធិបតេយ្យរបស់កម្ពុជា